បាទជំរាបសួរពុកម៉ែបងប្អូននិងបងប្អូនទាំងអស់ដែលស្រឡាញ់និយមចូលចិត្តក្នុងវិស័យតិចកម្មណាស្រឡាញ់ក្នុងវិស័យតិចកម្មជាងនេះចង់ណែនាំបងប្អូននៅលើគម្រោងថ្មីមួយណា512 2ជាន់នៅខាងអាដាមដែកជាងផ្ទះនេះចាយទុនប្រហែលជា2ក្រាស់ណា20000ក្រាស់ជិត30000ហើយហ្នឹងម៉ាសេតចឹងណាម៉ាសេតមកហើយចឹងបងប្អូនយើងតែអត់មានលទ្ធភាពធ្វើផ្ទះធំធំចឹងអាចចាប់អារម្មណ៍មកមើលអាគម្រោងតិចតួចចឹងណាយើងធ្វើតាមលទ្ធភាពរបស់យើងបាទយើងធ្វើតាមលទ្ធភាពរបស់យើងគឺកុំលោភតែកាលណាយើងធ្វើធំពេកផុតលុយរបស់យើងវាមានបញ្ហាព្រោះអីរបរចំតិចកម្មនេះវាមិនមែនឲ្យផលភ្លាមភ្លាមដូចយើងយកលុយទៅវិនិយោគទៅលើការរស់ស៊ីលក់ដូរឬក៏របរអីផ្សេងទេចឹងណាវាកាប់ដើមនឹងយូរដែរណាមួយឆ្នាំ2ឆ្នាំ3ឆ្នាំ4 5ឆ្នាំអីចឹងទៅវាទៅតាមកាលៈទេសៈទៅតាមតំបន់ឬក៏ទៅតាមស្ថានភាពជាក់ស្ដែងអញ្ចឹងយើងចំតិចកម្មគឺវាអញ្ចឹងវាទៅប្រើពេលយូរបន្តិចវាអាចថាភ្លាមភ្លាមបានផលភ្លាមទេណាបាទអញ្ចឹងតើតើនៅផ្ទះនេះបាទបញ្ជាក់ម្ដងទៀតវាហើយជាចាយទុនអស់ចិត្ត 30000 ណាយើងសគូប៉ុណ្ណឹងអាចបានណា512 2ជាន់អញ្ចឹងណា512 2ជាន់ឥត20បាទអញ្ចឹងជៀសវាងណាតែជីវកម្មបើជៀសវាងបានគឺកុំឲ្យប្រើលុយធនាគារឬក៏លុយបំណុលព្រោះថាវារៀងយូរដែរឲ្យផលមកវិញវារៀងយូរអាច2 3ឆ្នាំអីចឹងទៅយើងពិបាកក្នុងការសេរីសរងលុយបងគេអញ្ចឹងណានេះគាត់ជាកំណត់ល្អយោបល់ពីខ្ញុំឯងបំណងល្អពីខ្ញុំឯងព្រោះថាវិស័យតិចកម្មហ្នឹងគឺសុខខ្មែរនៅលើកំពុងរីកចម្រើនកំពុងចាប់អារម្មណ៍ច្រើនអញ្ចឹងក៏ខ្ញុំចង់លើកទឹកចិត្តឲ្យបងប្អូនយើងណាដែលមានលទ្ធភាពប៉ុណ្ណាយើងធ្វើប៉ុណ្ណឹងទៅអញ្ចឹងណាយត់ព្រោះថាបើសិនជាផ្ទះយើងធ្វើទៅវាទទួលបានជោគជ័យអញ្ចឹងវាឲ្យផលមកយើងវិញទៅថ្ងៃក្រោយឡើងគឺតកូនតចៅណាតកូនតចៅហ្នឹងគេហៅថាមាសសទឹកមាត់ចិកម្មគឺមាសសអញ្ចឹងបងប្អូនយើងមានផ្ទះចិកម្មជោគជ័យមួយគឺចំណូលឲ្យយើងមួយយ៉ាងស្រួលអញ្ចឹងណាយ៉ាងស្រួលមួយខែបានតែ3គីឡូ2គីឡូ3គីឡូយើងបាន1000ជាង2000ចាយអញ្ចឹងណាអញ្ចឹងវាធៀបជាមួយរបបផ្សេងគឺយើងត្រូវប្រើពេលយើងត្រូវប្រើខួរក្បាលច្រើនដើម្បីយកចិត្តទុកដាក់មើលពីកូនចៅមើលពីកម្មករមើលពីបុគ្គលិករបស់យើងតែសម្រាប់ផ្ទះចិកម្មនេះគឺយើងប្រើមនុស្សតែម្នាក់ឬក៏យើងធ្វើខ្លួនឯងណាយើងមើលវាមួយអាទិត្យឬក៏កន្លះខែយើងឡើងមើលម្ដងចង់ដឹងស្ថានភាពឬក៏យើងមានកាមេរ៉ាយើងអាចឆែកឆែកវាទៅតាមនឹងបានអញ្ចឹងណាយើងអាចធ្វើការរបររស់ស៊ីអីផ្សេងបានអញ្ចឹងវាល្អអញ្ចឹងសម្រាប់ផ្ទះជីកម្មមួយដែលជោគជ័យណាបងប្អូនចង់ឲ្យជោគជ័យគឺយើងរើសទីតាំងដំបូងគេបងផុតមិនមានលុយសិនមកត្រៀមលុយសិនអញ្ចឹងនៅពេលដែលបងប្អូនត្រៀមលុយហើយមានលុយហើយចាំយើងគិតថាយើងគួររើសទីតាំងមើលតំបន់ណាអញ្ចឹងតំបន់ដែលល្អគឺមានព្រៃមានភ្នំមានបឹងបួរណាវាស្រែនៅជនបទបែបហ្នឹងអញ្ចឹងឃើញណាបងប្អូនមើលឃើញណាជុំវិញហ្នឹងគឺវាស្រែអញ្ចឹងណាវាស្រែវាស្រូវអញ្ចឹងយើងធ្វើទៅគឺសង្ឃឹមជោគជ័យច្រើនជាងនៅក្នុងទីប្រជុំជននៅក្នុងទីក្រុងអញ្ចឹងណានៅក្នុងទីក្រុងព្រោះថានៅក្នុងទីក្រុងវាសម្បូរផ្សែងពុលវាសម្បូរអីក្លិនច្រើនអញ្ចឹងណាក្លិនច្រើនអញ្ចឹងវាពិបាកព្រោះអនាគតទៅសัตว์វានឹងបែកំណត់ដែរដោយសារអី
នៅទីក្រុងផ្ទះបជាកម្មមាននៅស្រុកស្រែក៏មានអញ្ចឹងវាហើមរស៊ីនៅក្នុងក្រុងវាអត់ចំណីទេអញ្ចឹងវាហើមរស៊ីនៅស្រុកស្រែដល់ពេលរស៊ីនៅតាមជនបទដល់ពេលចាំជនបទហ្នឹងយើងមានផ្ទះបជាកម្មដែរសួរថាពីសត្វវាគិតមិនខ្មិចអញ្ចឹងវាអាចបដូរវាអាចបដូរការគិតវាអាចមិននៅនឹងអញ្ចឹងណាអញ្ចឹងនេះគ្រាន់តែជាបំណងល្អជាយោបល់របស់ខ្ញុំឯងព្រោះថាខ្ញុំមិនអ្នកជំនាញឯកទេសដែលប្រកែល្អអត់ខ្ចោះទេតែគ្រាន់ថាអ្វីដែលខ្ញុំមានគឺខ្ញុំចែកម្លែកអញ្ចឹងណាបងប្អូនយើងដែលស្គាល់ខ្ញុំនៅក្នុង Facebook ស្គាល់អីហ្នឹងធ្លាប់ឆាតសួរច្រើនហើយខ្ញុំអត់ចេះលះអីសួរមកខ្ញុំប្រាប់ទាំងអស់ចាទោះបីជាគាត់ឲ្យខ្ញុំធ្វើឬក៏មិនឲ្យខ្ញុំធ្វើគាត់តរជាងផ្សេងធ្វើអាហ្នឹងជារឿងរបស់គាត់តែគាត់ថាពីទឹកចិត្តរបស់ខ្ញុំគឺគាត់ថាខ្ញុំចែកម្លែកអ្វីដែលខ្ញុំមានសួរមកខ្ញុំប្រាប់អញ្ចឹងណាខ្ញុំប្រាប់នឹងឯឆៃដាដាជូលីហ្នឹងហើយខ្ញុំនៅសៀមរាបឡើយឯប្រហែលជាមួយថ្ងៃពីរទៀតតែខ្ញុំតាក់តងទៅចៃណាខ្ញុំតាក់តងទៅចៃនឹងអញ្ចឹងបងប្អូនចង់បានព័ត៌មានបន្ថែមពិសដាតាក់តងផ្ទះជីវកម្មឯបងប្អូនអាចតំណតំណងមកឆាតមកខ្ញុំផ្ទាល់បានណាលេខទូរស័ព្ទខ្ញុំក៏មានដែរនៅក្នុង profile picture រូបភាពដែលខ្ញុំដាក់តាំងហ្នឹងមានលេខទូរស័ព្ទអញ្ចឹងបងប្អូនអាចតំណតំណងសួរបានអញ្ចឹងទៅការខាងខ្ញុំមានក្រុមជាងសាងសង់ណាចង់សង់ថ្មីក៏បានចង់កែច្នៃក៏បានចាប់សេវាចាប់ឈើសេវាចាប់សំលេងអីមួយកំភ្លេអញ្ចឹងណាបាទប្រឹក្សាយោបល់អញ្ចឹងបងប្អូនចង់សួរតើតោះមកបានអញ្ចឹងឥឡូវយើងទៅមើលពីខាងក្នុងបន្តិចបាទខាងក្នុងអញ្ចឹងឥឡូវនេះស្ទះទៅមកដល់ប្រហែលជាមួយម៉ោងមុនទេមិនទាន់បានធ្វើអីនេះទេប៉ុន្តែឥឡូវនេះកំពុងតែឲ្យជាងបាញ់ថ្នាំទៅលើជាងទៅលើអីហ្នឹងដើម្បីបំបត្តិក្លិនស៊ីម៉ង់ណាហ្នឹងហើយអញ្ចឹងយើងទៅបាញ់ថ្នាំវាដើម្បីមកវាក្លិនឈួលកាលណាយើងតនាការទៅមកនៅស្ទុយស៊ីម៉ង់ទៅអញ្ចឹងសាច់វាអត់ណាទៅណាបងបាញ់ហើយនៅទឹកឯងនៅឯងបាទនេះណាតែមកអ្នកបាញ់ថ្នាំណាស់ណាស់តែយើងខ្ញុំឡាយហ្នឹងហើយនេះបាញ់យើបាញ់ខ្ញុំឡាយហ្នឹងហើយអញ្ចឹងនេះខាងក្នុងបាទអញ្ចឹងឲ្យយើងបាញ់ថ្នាំតាមជាងហ្នឹងណាបាញ់វាដើម្បីវាអស់ក្លិនកំបោរក្លិនស្អុយស៊ីម៉ង់បើថាណាយើងស្អុយក្លិនគឺសัตว์វាអត់ចូលចិត្តទេអញ្ចឹងណាតន់ហើយទេនេះនៅហលហេវហើយតម្រៀបចាប់ពន្ទាហើយប្រហែលធ្វើអីទេបាទបាទអញ្ចឹងថ្ងៃនេះប៉ុណ្ណឹងអរគុណច្រើនបងប្អូន